អត្ថបទមួយនេះត្រូវបានបញ្ចប់ហើយខ្ញុំសង្ឃឹមថាអត្ថបទមួយនេះនឹងពេញចិត្តអ្នកប្រើប្រាស់ទូរស័ព្ទ Mac Samsung Galaxy បើមានអ្វី update ឬការប្រែប្រួលខ្ញុំនឹង update ជូនអ្នកទាំងអស់គ្នាសូមអរគុណ